ចំយៈហើយបងប្អូនមកគូនេះគ្រាន់តែចប់ការប្រកួតប្រកាសលទ្ធផលភ្លាមភិគីម្ខាងទៀតគឺមិនពេញចិត្តទៅនឹងលទ្ធផលនៃការដាក់ពិន្ទុទេបងប្អូនតាក់ទងទៅនឹងការប្រកួតវគ្គផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់ដាស់គុណខ្មែររវាងកីឡាករមនមើយនិងមនវ៉ានីអមជាមួយនឹងទឹកប្រាក់រង្វាន់40លានរៀលបាទតាក់ទងទៅនឹងការប្រកួតរវាងកីឡាករទាំងពីរកាលពីថ្ងៃទី19ខែតុលាឆ្នាំ2025ម្សិលមិញនេះគឺយើងបានរកឃើញនៅម្ចាស់ខ្សែក្រវ៉ាត់ហើយបងប្អូនដោយការប្រកួតឈ្នះចាញ់មិនឯកច្ឆន្ទ3ទល់នឹង2ជ័យជំនះគឺបានទៅលើកីឡាករមុនមើយឈ្នះពិន្ទុទៅលើកីឡាករមុនវ៉ានីដោយមិនឯកច្ឆន្ទ3-2បាទជាងឃើញថាក្រោយពីប្រកាសលទ្ធផលភ្លាមខាងកីឡាករមុនវ៉ានីគឺគាត់ប្រតិកម្មជាមួយនឹងលទ្ធផលគាត់មិនពេញចិត្តមិនទទួលយកជាមួយនឹងលទ្ធផលដែលកាត់ក្តីឲ្យគាត់ចាញ់កីឡាករមនមើយទេបងប្អូនបាទអញ្ចឹងសម្រាប់ការយល់ឃើញរបស់ខ្ញុំបងប្អូនសម្រាប់មកគូនេះបងប្អូនមិនថាកីឡាករមនមើយឈ្នះឬក៏កីឡាករមនវ៉ានីឈ្នះទេគូនេះត្រូវតែមានការឡាំប៉ាមូលហេតុដែលខ្ញុំលើកឡើងបែបនេះដោយសារតែការប្រកួតរបស់កីឡាករទាំងពីរយប់មិញនេះវាយអត់ដាច់ទេបងប្អូនវាយអត់ដាច់ទេឈ្នះចាញ់គឺអត់ដាច់ទេម្ខាងណាឈ្នះក៏នៅតែមានការឡាំប៉ាដែរប៉ុន្តែតាក់ទងទៅនឹងលទ្ធផលម្សិលមិញនេះអត់អាក្រក់មើលទេ3ទល់នឹង2ឈ្នះអត់ដាច់ទេឈ្នះអត់ដាច់ទេអញ្ចឹងទោះបីជាឲ្យមនវ៉ានីឈ្នះក៏ឈ្នះអត់ដាច់ដែរតែការប្រកួតម្សិលមិញនេះយើងឃើញថាទឹកមួយគឺមនវ៉ានីគាត់ធ្វើបានល្អហើយចូលទឹក2ទឹក3អីទឹក2ទឹក3ទឹក4គឺគាត់ពិបាកចូលជាមួយនឹងកីឡាករមនមើយសាមនមើយគាត់វែងអាវុធរបស់គាត់វាចេញធាក់កាត់វាយកាត់បានល្អតែចូលដល់ទឹក5ឃើញថាមនវ៉ានីគាត់ធ្វើបានល្អហើយមកគូនេះដូចខ្ញុំបានលើកឡើងអញ្ចឹងឈ្នះចាញ់គឺអត់ដាច់ទេទោះបីឲ្យកីឡាករខាងណាឈ្នះក៏នៅតែមានការប្រតិកម្មការមិនពេញចិត្តទៅនឹងលទ្ធផលទេហើយសម្រាប់លទ្ធផល3-2នេះខ្ញុំបាទគិតថាវាមិនអាក្រក់មើលទេគឺស័ក្តិសមទេបងប្អូនស័ក្តិសម